អាយឧត្តមអេងគុន្ធាអគ្គនាយករងអគិសនីកម្ពុជានិងជាប្រធានក្រុមការងារចុះជួយឃុំអនសាច្បក់ស្រុកក្រកោនិងឃុំស្រែស្ដុកស្រុកកណ្ដៀងបានអញ្ជើញលោកតាលោកយាយចាប់ពីអាយុ65ឆ្នាំឡើងទៅចំនួន645នាក់ទាំង17ភូមិក្នុងឃុំស្រែស្ដុកស្រុកកណ្ដៀងខេត្តពោធិ៍សាត់បានបង្កើតឲ្យមានកម្មវិធីសំណេះសំណាលនិងពិសានំបាញ់ហយរួមគ្នាមួយពេលដែលបានប្រារព្ធធ្វើនៅវត្តក្ដីឧត្តមហៅវត្តក្ដីឆ្វិតនាថ្ងៃទី6ខែមេសាឆ្នាំ2019ដើម្បីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលឈានចូលមកដល់នាពេលខាងមុខនេះអាយឧត្តមអេងគុន្ធាបានថ្លែងអំណរគុណចំពោះរដ្ឋបាលស្រុកឃុំភូមិជាពិសេសយុវជនយុវនារីនៅក្នុងឃុំស្រែស្ដុកទាំងមូលបានចូលរួមសហការក្នុងការអញ្ជើញលោកតាលោកយាយចាប់ពីអាយុ65ឆ្នាំឡើងទៅទាំង17ភូមិនៅក្នុងឃុំចំនួន645នាក់បានមកជួបជុំធ្វើការសំណេះសំណាលលេងល្បែងប្រជាប្រិយពិសានំបាញ់ហយរួមគ្នាមួយពេលនិងផ្ដល់ថវិកា5,000រៀលអាយឧត្តមបានបញ្ជាក់ថានេះមិនមែនជាលើកទី1នោះទេសម្រាប់រូបអាយឧត្តមនៅលើកជំទាវព្រមទាំងក្រុមការងារតែងតែបានបង្កើតឲ្យមានកម្មវិធីមួយនេះឡើងដើម្បីឲ្យលោកតាលោកយាយមកពីបណ្ដាភូមិផ្សេងផ្សេងឃើញគ្នាស្គាល់គ្នានិងប្រាស្រ័យទាក់ទងសំណេះសំណាលគ្នានិងលេងល្បែងប្រជាប្រិយប្រពៃណីជាខ្មែរយើងក្នុងគោលបំណងបង្កើតនៅបរិយាកាសសប្បាយរីករាយនិងមានភាពស្និទ្ធស្នាលក្រៃលែងព្រមទាំងសាទរនៃឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរអាយឧត្តមបានថ្លែងទៀតថាប្រជាពលរដ្ឋយើងមានវប្បធម៌អរិយធម៌ខ្ពង់ខ្ពស់ជាមួយការអភិវឌ្ឍនិងបន្តរក្សាការពារនៅកេរដំណែលជាតិខ្មែរឲ្យបានថ្កើងថ្កានតាមរយៈការអប់រំផ្សព្វផ្សាយវប្បធម៌អរិយធម៌ខ្មែរជូនដល់យុវជនយុវនារីនិងសិស្សានុសិស្សជំនាន់ក្រោយកម្មវិធីនេះបានរៀបចំឡើងបានការជួយឧបត្ថម្ភពីសំណាក់អាយឧត្តមការរតនៈប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគិសនីកម្ពុជាក្នុងគោលបំណងបានជួបសំណេះសំណាលផ្ទាល់ជាមួយលោកតាលោកយាយព្រឹទ្ធាចារ្យនៅក្នុងឃុំនិងចំណេញក្នុងការបង្រៀនក្មួយៗជាយុវជននិងសិស្សានុសិស្សនៅក្នុងមូលដ្ឋានបានស្គាល់បានយល់អំពីវប្បធម៌អរិយធម៌របស់ជាតិខ្លួនឯងពិតមិនចម្លងពីគេនិងចូលរួមថែរក្សានិងលើកស្ទួយនិងអភិរក្សវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាតិឲ្យឋិតថេរគង់វង្សយូរអង្វែងតាមរយៈនៃការសំណេះសំណាលនេះអាយឧត្តមក៏បានជម្រាបជូនលោកតាលោកយាយផងដែរថារូបលោកនិងក្រុមការងារទទួលខុសត្រូវទាំងស្រុងក្នុងការចំណាយថវិកានិងសម្ភារៈចំពោះស្ត្រីក្រីក្រសម្រាប់កូនមិនទៅតាមធម្មជាតិនិងធ្វើការវះកាត់បើករណីនេះកើតមាននោះត្រូវរាយការណ៍ជូនអាជ្ញាធរឃុំភូមិជាបន្ទាន់ដើម្បីជួយសង្គ្រោះទាំងម្ដាយនិងទារកឲ្យបានទាន់ពេលវេលាជាការពិតណាស់ថាហេដ្ឋារចនាសម្ព័ន្ធនិងសមិទ្ធផលធំធំជាច្រើនទាំងវិស័យអាណាចក្រនិងពុទ្ធចក្រកើតមានបានសប្តាហ៍គឺអាស្រ័យដោយសង្គមជាតិយើងទទួលបានសុខសន្តិភាពក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះត្រូវរួមគ្នាថែរក្សាសន្តិភាពតទៅទៀតកុំជឿទៅលើល្បិចកលជន់ខលខូចបើមានបញ្ហាអ្វីកើតឡើងនោះយើងមានអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តរួមជាមួយនឹងអាជ្ញាធរឃុំភូមិនិងមន្ត្រីនគរបាលរដ្ឋបាលជាអ្នកដោះស្រាយជូនប្រជាពលរដ្ឋយើងមិនឲ្យខុសបំណងឡើយព្រោះថាកន្លងមកអាយដាមតែងតែចាត់ទុកថាប្រជាពលរដ្ឋគឺជាមហាគ្រួសារតែមួយនិងស្ថិតនៅក្រោមដំបូលតែមួយ